ប្រមាណនារីម្នាក់បានទម្លាយថាខ្លួនមានកាយសម្បត្តិមិនគ្រប់គ្រាន់ដោយសារតែឪពុកធ្លាប់ធ្វើរឿងបែបនេះចំពោះសត្វឆ្មាបងប្អូនប្រកាសជាបានជ្រាបហើយថានៅក្នុងប្រទេសរបស់យើងជឿទៅលើអបិយជំនឿដែលហើយយើងហៅថាអាគមសំយោប្រជាជនភ័យច្រើនបានជឿទៅលើរឿងទាំងនេះជាពិសេសរឿងបាបនិងបុណ្យជាតិមុខនិងជាតិក្រោយដែលមនុស្សភ័យច្រើនគឺបានជួបនៅបញ្ហា គឺបានភិជ្ជរានគឺចោតប្រកាន់ទៅលើអតិតជាតិរបស់ខ្លួនឬក៏កម្មពីរបស់ខ្លួនដែលធ្លាប់បានធ្វើនាពេលកន្លងទៅទើបបណ្ដាលឲ្យខ្លួនមានបញ្ហាមកទល់នឹងពេលបច្ចុប្បន្នការកើតមកនៅមានកាយសម្បត្តិមមួនកាយសម្បត្តិល្អគ្រប់ដៃគ្រប់ជើងនេះគឺជាបុណ្យកុសលដ៏សំណាងបំផុតនៅក្នុងនោះស្របនៅពេលបច្ចុប្បន្ននេះមានមនុស្សមួយចំនួន មានការកើតមកខ្លះនឹងមិនគ្រប់នៅអវយវៈដែលត្រូវបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមដែលមិនគ្រប់អវយវៈទាំងនោះគាត់នឹងតែងតែមានភាពសោកស្ដាយដោយគាត់យល់ថាដោយសារតែបុណ្យកុសលរបស់គាត់ដែលកើតមកនឹងហាក់បីដូចជាជាតិមុននឹងធ្លាប់ធ្វើអវយវៈខុសសាងអវយវៈមិនបានល្អទើបបណ្ដាលឲ្យគាត់នឹងមានអវយវៈមិនល្អចំណែកអ្នកដែលមានអវយវៈល្អផូរផង់ មានទាំងរូបឆោមលោមពណ៌ល្អប៉ុន្តែបែរជាបង្កើតនៅព្រឹត្តិការណ៍មិនល្អប៉ុន្តែយ៉ាងណាក៏ដោយយើងងាកមកមើលក្មួយស្រីម្នាក់ដែលគាត់នឹងមានអវយវៈមិនល្អដែលគាត់នឹងបានបញ្ជាក់អំពីមូលហេតុអវយវៈបែបនេះគឺកើតឡើងដោយសារតែឪពុករបស់គាត់បានធ្វើទុកបុកម្នេញទៅលើសត្វឆ្មាទៅវិញយ៉ាងណាមិញដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានផ្ទុះនៅកាយចាប់អារម្មណ៍ជាខ្លាំងជាថ្មីម្ដងទៀតដោយនារីវ័យក្មេងម្នាក់បានចេញមុខទម្លាយដោយមិនលាក់លៀមជាមួយនឹងប្រវត្តិពុតរបស់ខ្លួនថាមូលហេតុអ្វីដែលនាងមានកាយសម្បត្តិមិនល្អបែបនេះដោយនាងបានអះអាងថាដោយសារតែអតីតជាតិឪពុករបស់នាងបានធ្វើការកាត់ម្រាមដៃជើងឆ្មា ឈ្មោះមួយក្បាលដោយសារតែកំហឹងមួយឆាវថ្មីថ្មីនេះទើបនារីវ័យ28បីឆ្នាំរូបនេះបានធ្វើដំណើរមកពីប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅក្នុងគោលបំណងដើម្បីមកសុំធ្វើការនៅក្រុមហ៊ុនលក់ផលិតផលរក្សាសម្រស់មួយដែលគួរឲ្យចាប់អារម្មណ៍នោះគឺមាសស្រីនួនគឺមានមុខមាត់ស្រស់ស្អាតតែនាងមិនមាន កាយសម្បត្តិល្អនោះទេហើយនាងក៏បានរៀបរាប់ប្រាប់ថាស្រីស្អាតកាកាគឺមូលហេតុដែលខ្លួនឯងមានដៃជើងបែបនេះដោយសារតែពីអតីតជាតិគឺនាងមិនទាន់ចាប់កំណើតគឺឪពុករបស់នាងបានធ្វើការយកឆ្មាឈ្មោលមួយគឺយកមកធ្វើទុកវាដោយកាត់ដៃជើងរបស់វារួចហើយក៏ឲ្យវារស់នៅយ៉ាងលំបាក នឹងជួបការលំបាកក្រោយមកនៅពេលដែលនាងចាប់កំណើតគឺមានរូបរាងបែបនេះដូចទៅនឹងឆ្មាតែម្ដងបើថាមិនមានការចាប់ជាតិឬក៏មិនចាំជាតិមាសស្រីនួនថាឪពុករបស់ខ្លួនគឺបានប្រាប់ថាឆ្មានោះបានខឹងនឹងបានដាក់បណ្ដាសាតែយ៉ាងណាមាសស្រីនួននាងបានប្រាប់ឪពុករបស់នាងបានលើកឡើងថា សុំទោសរូបនាងដែលលោកធ្លាប់បានធ្វើរឿងនេះមកលើសត្វឆ្មានាពេលកន្លងមកទើបបានប្រកាមកើតមកលើកូនខ្លួនឯងការរៀបរាប់ប្រាប់ទៅកាន់កាកាទាំងតែទឹកភ្នែកនាពេលកន្លងមកនាងមានការអាក់អន់សពុនចិត្តដោយសារតែទទួលបាននូវការមើលងាយអំពីសំណាក់មជ្ឈដ្ឋានជាច្រើនដូចជាខ្លះបានហៅនាងចំថាមីកំបុតអីចឹងទៅ សូមបីតែសពថ្ងៃនេះអ្នកខ្លះគេក៏មិនចង់ឲ្យនាងចូលហាងគេខ្លាចចង្រៃតែយ៉ាងណាពេលនេះនាងធូរចិត្តហើយដោយសារតែបានដោះលែងខ្លួនឯងនិងរៀនទទួលស្គាល់ការពិតថាខ្លួនឯងពិតជាមានរូបរាងបែបនេះប្រកបមែនជាមួយនឹងការលើកឡើងនេះមាសស្រីនួននាងបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើន រំជួលចិត្តឥតឧបមានឹងផ្ដល់កម្លាំងចិត្តដល់នាងគ្រប់គ្រប់គ្នាតែអ្វីដែលរឹតតែស្រណោះនោះ
ការដែលជា đôi chân ông Poromini miền Bắc nắng đảm bảo tụi tôi ban ở Poromini mời mời bạn tham tiết xong subscribe đừng like.